កេតឃើញថាមួយរយៈចុងក្រោយនេះករណីប្លន់ប្រដាប់អាវុធកើតមានស្ទើរគ្រប់បណ្ដាខេត្តទៅហើយឥឡូវនេះគឺឈានមកដល់ខេត្តស្ទឹងត្រែងបាញ់ប្លន់តកែដំឡូងមីកាលពីយប់មិញនៅស្ទឹងត្រែងរងរបួសធ្ងន់ម្នាក់បារាជីអ្នកប្រមោទិញដំឡូងមីម្នាក់ត្រូវបានក្រុមចោរបាញ់បណ្ដាលរងរបួសធ្ងន់ក្នុងករណីប្លន់កាលពីយប់មិញនេះនៅចំណុចភូមិកាតូតស្រុកសេសានបើតាមសមត្ថកិច្ចថាជនល្មើសជាក្រុមចោរប្លន់បានប្រើប្រាស់អាវុធម៉ាកអាកាបាញ់ចំនួន1គ្រាប់បណ្ដាលឲ្យត្រូវម្ចាស់ផ្ទះត្រង់ចុងដង្ហើមបណ្ដាលរងរបួសធ្ងន់ហើយត្រូវគេយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យខេត្តរួចបន្តយកទៅសង្គ្រោះនៅរាជធានីភ្នំពេញសមត្ថកិច្ចថាជនរងគ្រោះមានឈ្មោះលៀបសុឡែនភេប្រុសអាយុ25ឆ្នាំចំណាយទ្រព្យសម្បត្តិដែលជនល្មើសប្លន់យកទៅរួមមានខ្សែកខ្សែដៃនិងលុយប្រមាណជាង1លានរៀលបច្ចុប្បន្នសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវដើម្បីស្វែងរកជនល្មើសចាចប់បាទហើយខ្លែងពលរដ្ឋគាត់ពលមានគាត់សេចក្ដីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងការប្លន់ខែស្ទឹងត្រែងអញ្ចឹងទេយើងសង្កេតឃើញថាមានករណីប្លន់មករយៈនេះគឺមានច្រើនដែរមិនតាមបណ្ដាខេត្តក្រុងផ្សេងផ្សេងហើយក្នុងនោះយើងក៏មិនដឹងថាចំណាត់ការក៏ដូចជាការបង្ក្រាបក្រុមចោរប្លន់ទាំងនោះរបស់សមត្ថកិច្ចយ៉ាងណានោះទេក៏ប៉ុន្តែគឺនៅតែបង្កើតមានដែលធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភអំពីបញ្ហាសុវត្ថិភាពហើយក៏ឡងមកប្រមុខរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោក៏ធ្លាប់បានលើកឡើងបញ្ហាចោរប្លន់ដែលត្រូវបានចាប់ខ្លួនហើយបញ្ជូនទៅក្នុងពន្ធនាគារហើយក៏ត្រូវបានដោះលែងមកវិញសម្ដេចបញ្ជាក់ថាមុខចោរនោះគឺណែនដែរបាទហើយនេះបានជាមុខចោរណែនដែរនឹងគឺពាក់ព័ន្ធទៅនឹងតុលាការពាក់ព័ន្ធទៅនឹងមន្ទីរពន្ធនាគារបាទកន្លែងឃុំឃាំងពាក់ព័ន្ធទៅនឹងក្រសួងយុតិធម៌ហើយអញ្ចឹងទេក៏យើងក៏សង្ឃឹមថានឹងមានការមានវិធានការយ៉ាងម៉ឺងម៉ាត់បំផុតចំពោះក្រុមចោរប្លន់ពោលថាប្រជាពលរដ្ឋក៏មានការព្រួយបារម្ភថាអ្វីសំខាន់នោះគឺប្លន់គឺប្រដាប់ទៅដោយអាវុធដែលងាយនឹងបង្កមានបញ្ហាដល់អាយុជីវិតផងដែរចារហូតដល់បងប្អូនជាប្រជាខ្លះគាត់លើកឡើងថាគាត់អស់ទំនុកចិត្តទៅលើសមត្ថកិច្ចណាក្នុងការបង្ក្រាបករណីប្លន់